ជាបន្តមកជួបគ្នាជាថ្មីនៅការជម្រាបជូនព័ត៌មានអន្តរជាតិរបស់បណ្ដាញទូរទស្សន៍បាយ័នព័ត៌មានសម្រាប់ព័ត៌មានជាបន្តនៅក្នុងវគ្គនេះគឺតេតងទៅនឹងសារ៉ាត់អាមេរិកសម្រាប់ជំរួលឲ្យប៉ាឡេសចាស់សម្រាប់ជំរួលឲ្យប៉ាគីស្ថាននិងឥណ្ឌាផ្ដោតអារម្មណ៍លើកិច្ចសហការបញ្ចប់ជម្លោះព្រំដែនជាមួយគ្នា ទីក្រុងវ៉ាស៊ីនតោនចង់ឲ្យទីក្រុងញូដេលីនិងទីក្រុងអ៊ីស្លាមាបាតដោះស្រាយបញ្ហាតានតឹងនៅតាមបណ្ដោយព្រំដែនរបស់ប្រទេសទាំងពីរនិងផ្ដោតអារម្មណ៍ឲ្យបានមើងមាត់ថែមទៀតទៅលើការងារមួយចំនួនដែលជាលទ្ធភាពឆ្ពោះទៅកាន់ស្ថិរភាពនិងវិបលភាពនោះលោកស្រីណាន់ស៊ីពូវែលឯកអគ្គរដ្ឋទូតស្រុតអាមេរិកប្រចាំនៅប្រទេសឥណ្ឌាបានបង្ហាញអំពីទស្សនៈបែបនេះបន្ទាប់ពីប្រទេសទាំងពីរកើតមានបញ្ហាតាមព្រ
ចំណាប់អារម្មណ៍លើកិច្ចសហការឲ្យបានសំខាន់និងស្វែងរកដំណោះស្រាយលើបញ្ហាចំនួនទាំងនោះគួរឲ្យដឹងថាបញ្ហាបានបន្តកើតមានថែមទៀតរវាងប្រទេសទាំងពីរខណៈពេលដែលប៉ាគីស្ថានបានចោទទៅកាន់ឥណ្ឌាកាលពីថ្ងៃច័ន្ទកន្លងទៅថាបានបាញ់ឆ្លងកំភ្លើងធំឆ្លងកាត់តំបន់ជម្រកព្រំដែននៅក្នុងទឹកដីប៉ាគីស្ថាន ប្រទេសទាំងពីរបានកើតមានបញ្ហាតានតឹងនាពេលថ្មីៗចាប់តាំងពីបានចុះហត្ថលេខាលើកិច្ចឈប់បាញ់ចាប់ពីឆ្នាំ2៣កន្លងមកព័ត៌មានដែលដែលមួយទីនេះពាក់ព័ន្ធទៅនឹងសរដ្ឋអាមេរិកគឺនៅតែបន្តបិទស្ថានទូតរបស់ខ្លួននៅក្នុងប្រទេសយេមែនឡើយ ស្ថានទូតរបស់រដ្ឋអាមេរិកប្រចាំនៅក្នុងរាជធានីចាណារបស់ប្រទេសយេម៉ែននៅតែបន្តបិទទ្វារនៅឡើយក្រោយពីអំពើភេរវកម្មកាលពីសប្តាហ៍មុនបើទោះបីជាបណ្ដាស្ថានទូតជាច្រើននៅក្នុងតំបន់មជ្ឈិមបូព៌ាត្រូវបានប្រកាសឲ្យបើកដំណើរការឡើងវិញកាលពីពេលថ្មីៗកន្លងទៅនេះក៏ដោយ ចំណែកការពីថ្ងៃអង្គារម្សិលមិញនេះគឺមានកងយោធាជាច្រើនអ្នកត្រូវបានគេមើលឃើញថានៅតែកំពុងយាមកាមយ៉ាងតឹងរ៉ឹងនៅជុំវិញស្ថានទូតរបស់អាមេរិកនិងបណ្ដាផ្លូវមួយចំនួនទៀតលោកអាប់ដូអាល់ជេណាឌីដែលជារដ្ឋមន្ត្រីអនុចគឺជារដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីក្រសួងព័ត៌មានរបស់ប្រទេសយេម៉ែនបានបញ្ជាក់ នឹងមានជំនឿជឿជាក់ថាការពីចគឺការដែលស្រុតអាមេរិកបិទស្ថានទូតបែបនេះគឺអាចជាការកាន់ជើងក្រុមឧទាមអាល់កៃដាបើទោះបីជាការគម្រាមពីសំណាក់ក្រុមឧទាមអាល់កៃដាជារឿងតូចតែឬក៏ធ្ងន់ធ្ងរយ៉ាងណាក៏ដោយក្រុមអ្នកវិភាគនយោបាយរបស់ប្រទេសយេម៉ែននិយាយថាស្រុតអាមេរិកកំពុងស្វែងរកមធ្យោបាយថ្មីនៅក្នុងការដាក់គំនាបទៅលើរដ្ឋាភិបាលយេម៉ែនដើម្បីកេងផលចំណេញពីអភ័យឯកសិទ្ធកងទ័ពដោយសារតែបច្ចុប្បន្នរដ្ឋាភិ
ឬជាឱកាសល្អសម្រាប់សហរដ្ឋអាមេរិកដាក់គំនាបទៅលើប្រទេសយេម៉ែននោះ ជាពាក់ព័ន្ធទៅនឹងប្រទេសអេស៊ីបវិញគឺនៅតែមានបញ្ហាតានតឹងនៅឡើយចាគឺគណៈបកអំបូអ៊ីស្លាមរបស់ប្រទេសអេស៊ីបក៏បានបញ្ជាក់ផងដែរថាក្រុមរក្សាសន្តិសុខរបស់អេស៊ីបបានសម្លាប់មនុស្សចំនួន 32 នាក់ដែលបានស្លាប់គឺជាមនុស្សដែលបានអង្គុយតវ៉ានិងបោះជំរំនៅតំបន់រ៉ាបាអាល់អាដាវីយ៉ាភាគឥសាននៃទីក្រុងកែរបស់ប្រទេសអេស៊ីបហើយលោកគឺបានបញ្ជាក់ផងដែរថាហេតុការណ៍ស្លាប់នេះគឺជាការសម្លាប់យ៉ាងរង្គាលដែលក្រសួងសុខាភិបាលរបស់ប្រទេសអេស៊ីបបានបញ្ជាក់ថាគ្មានការសម្លាប់យ៉ាងរង្គាលនៅក្នុងការបង្ក្រាបក្រុមបាតុករនោះឡើយ
គាត់រំលឹកថាចាប់តាំងពីផ្ដើមធ្វើរដ្ឋប្រហារយោធាទម្លាក់លោកមូស៊ីកាលពីដើមខែមុនមកម្ល៉េះចាគឺកងកម្លាំងសន្តិសុខបានសម្លាប់ក្រុមអ្នកគ្រប់គ្រងលោកមូស៊ីអស់ចំនួនជាង300នាក់ហើយ ប៉ដេមីនអន្តរជាតិចុងក្រោយនៅក្នុងវគ្គនេះគឺប្រេសិតពិសេសជាន់ខ្ពស់របស់ប្រទេសប៉ាគីស្ថានបដិសេធថាខ្លួនមិនជាប់ពាក់ព័ន្ធទៅនឹងការស្លាប់របស់យោធាឥណ្ឌានោះទេប្រេសិតពិសេសជាន់ខ្ពស់របស់ប្រទេសប៉ាគីស្ថានលោកហ្សាម៉ែនបាស៊ីប្រចាំនៅក្នុងប្រទេសឥណ្ឌាបាននិយាយថាកងទាហានរបស់គឺកងទាហានប្រទេសលោកគឺមិនជាប់ពាក់ព័ន្ធទៅនឹងចំនួននៅតាមតំបន់ព្រំដែនក្នុងរដ្ឋកាស្មៀរនិងធ្វើឲ្យកងយោធ
slap gong gom lang, you tear about prote, and dear chum noon pramun at no, no chit dum ban from dine, goo no, tai mean pine hat and tongue, hai chipisaku, kompong tai chi, chum nat camui, mean capro baram chum poor, and yat horror about prote tang pinu. Look, but see, bandy jay pong that ham, moon pay the look to room, the knung tie perup to be a great cheer about prote Pakistan, knung stand toot, nay, the grung new deli. គឺលោកបានបញ្ជាក់ផងដែរថាប៉ាគីស្ថានសូមបដិសេធទាំងស្រុងចំពោះពាក្យចាត់ប្រកាសរបស់ឥណ្ឌាដែលវាគឺជារឿងមួយដែលលំបាកនិយាយខ្លាំងណាស់សម្រាប់ប្រទេសទាំងពីរជុំវិញហេតុការណ៍នេះហើយជាពិសេសគឺលោកបានធ្វើការអះអាងយ៉ាងដាច់អហង្ការថាគឺមិនមានពាក់ព័ន្ធទៅនឹងប្រទេសរបស់លោកឡើយ ជាព័ត៌មានអន្តរជាតិនៅក្នុងវគ្គនេះដែលលោកអ្នកទើបតែបានតាមដានទេសនាចាប់តែប៉ុណ្ណេះសូមអញ្ជើញបន្តតាមដានទេសនានៅព័ត៌មានសំខាន់ថ្មីៗជាច្រើនទៀតរបស់បណ្ដាញទូរទស្សន៍បាយ៉នព័ត៌មាននាពេលបន្តិចទៀតនេះ